រាបសួរលោកពូអ្នកមីងទាំងអស់គ្នានេះគឺជាវីដេអូបង្រៀនពីរបៀបណែនាំនៅក្នុងការយក app មកដាក់នៅលើទូរស័ព្ទដៃសម្រាប់ម៉ាក Android។ ជំហានដំបូងគឺត្រូវចុចចូលទៅក្នុងផ្ទាំងរូបភាពដែលក្រុមការងារគាត់បានផ្ដល់ជូនបន្ទាប់មកយើងចុចចូលទៅក្នុង link សូមចុចសញ្ញាដែលមានត្រេ3នៅខាងលើ បន្ទាប់មកសូមចុចលើពាក្យ Open ចូលមកដល់ត្រង់ចំណុចនេះសូមចុចសញ្ញាដែលមានត្រេ3ចូលមកដល់ផ្ទាំងរូបភាពមួយនេះសូមអូសទៅក្រោមបន្តិចដើម្បីស្វែងរកពាក្យថាបន្ថែមទៅអេក្រង់ដើមជ្រើសពាក្យដំឡើងដូចនេះការដំឡើងគឺទទួលបានជោគជ័យសូមអរគុណជំរាបសួរលោកពូអ្នកមីងទាំងអស់គ្នានេះគឺជារបៀបណែនាំសម្រាប់ការយក app យកមកដាក់នៅលើអេក្រង់ទូរស័ព្ទសម្រាប់ទូរស័ព្ទដៃម៉ាក iPhone។ ជាដំបូងយើងត្រូវចុចចូលនៅក្នុង link បន្ទាប់មកសូមចុចនៅផ្ទាំងមុខងារខាងក្រោមចូលមកដល់ផ្ទាំងរូបភាពមួយនេះសូមចុចនៅត្រង់ចំណុចនេះជំហានបន្ទាប់សូមស្វែងរកពាក្យថា Add to Home Screen បន្ទាប់មកសូមចុចពាក្យថា Add ដូចនេះការដំឡើង app នៅក្នុងអេក្រង់ទូរស័ព្ទគឺទទួលបានជោគជ័យ។